ទូរទស្សន៍សហរដ្ឋអាមេរិកជួនជឿនកលេចតែមើលបញ្ហារសើបមួយទៀតគឺតាក់ទងទៅនឹងចំនួនកំពូលដំបូងបំផុតនៅលើពិភពលោកដែលផ្ដួចផ្ដើមឡើងដោយលោកជូបៃដិនប្រធានាធិបតីរបស់សហរដ្ឋអាមេរិកចំនួនកំពូលនោះត្រូវបានអាមេរិកហៅថាជាចំនួនកំពូលស្ដីពីប្រជាធិបតេយ្យហើយគ្រងនឹងធ្វើឡើងតាមរយៈប្រព័ន្ធវីដេអូនៅក្នុងខែធ្នូចន្លោះពីថ្ងៃទី9ដល់ថ្ងៃទី10ខែធ្នូខាងមុខនេះគេបានចាប់អារម្មណ៍ថា មានប្រទេសចំនួន165ប្រទេសដែលស្ថិតនៅក្នុងបញ្ជីឈ្មោះដែលសហរដ្ឋអាមេរិកគ្រោងនឹងអញ្ជើញឲ្យចូលរួមនៅក្នុងជំនួបកំពូលនេះនៅក្នុងនោះក៏មានតៃវ៉ាន់ដែរប៉ុន្តែផ្ទុយទៅវិញទៅជាគ្មានចិនទៅវិញជារួមថាចិនបានបង្ហាញព្រឹត្តិការណ៍យ៉ាងណាដែរនៅពេលដែលសហរដ្ឋអាមេរិកធ្វើបែបនេះវាមានការចូលរួមបន្ថែមទៀតពីលោកចិនសេរីម្នាក់តាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV លោកសរិមចំនួនកំពូលស្ដីពីប្រជាធិបតេយ្យដែលលោកបៃដិនបង្កើតឡើងដំបូងបំផុតនេះគឺនឹងស្ថិតនៅក្នុងបំណងអ្វីដែររបស់លោកបៃដិនផ្ទាល់នោះបាទបាទតាមអ្នកនាំពាក្យសេដ្ឋវិមានសហរដ្ឋអាមេរិកបានចេញសេចក្តីប្រកាសកាលពីថ្ងៃម្សិលមិញបានបញ្ជាក់ថាលោកជូបៃដិនប្រធានាធិបតីរបស់សហរដ្ឋអាមេរិកនឹងបានមានគំនិតផ្ដួចផ្ដើមគេហៅជូបៃដិន Initiative គឺមានគំនិតផ្ដួចផ្ដើមឲ្យមានជំនួបកំពូលខ្នាតពិភពលោកដែលមានការអញ្ជើញចូលរួមអ្នកតំណាងមកពីប្រទេស ចំពោះគោលបំណងដែលត្រូវធ្វើឡើងនេះគឺដើម្បីស្ដារសិទ្ធិប្រជាធិបតេយ្យឡើងវិញពីព្រោះក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយគេគិតចាប់តាំងពីឆ្នាំ2017កន្លងមកគេមើលឃើញថាសម្ព័ន្ធមិត្តមួយចំនួនប្រទេសជាសម្ព័ន្ធមិត្តមួយចំនួនរបស់សហរដ្ឋអាមេរិកនៅទូទាំងពិភពលោកហាក់ដូចជាបែរខ្នងដាក់អាមេរិក ហើយលែងទុកចិត្តទៅលើអាមេរិកលែងទុកចិត្តទុកចិត្តទៅលើអាមេរិកសំខាន់ជាងគេនោះក្នុងរយៈពេល4ឆ្នាំក្នុងរដ្ឋការរបស់អតីតប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំដែលអតីតប្រធានាធិបតីរូបនោះគឺដាក់គោលនយោបាយមកជាពហុជាឯកតោភាគីនិយមឬលោកត្រាំបានហៅថាអាមេរិកា First មានន័យថាគិតប្រយោជន៍អាមេរិកមុន បានគិតទៅដល់ប្រទេសផ្សេងនឹងជាក្រោយអញ្ចឹងចំណុចនឹងហើយដែលធ្វើឲ្យដៃគូឬក៏ប្រទេសដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកមួយចំនួននឹងហាក់ដូចជាមិនសូវអើពើលែងទុកចិត្តនឹងបែរខ្នងដាក់អាមេរិកបដាបដាក្នុងនោះតាមសេចក្តីថ្លែងការណ៍របស់សេដ្ឋវិមានថាក្នុងចំណោមប្រទេសប្រមាណ110ប្រទេសដែលត្រូវបានអញ្ជើញឲ្យចូលរួមនោះគឺភាគច្រើន Western Ally and Arab Ally គឺសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនៅភាគខាងលិចគេហៅប្រទេសលោកខាងលិចគឺមានបារាំងមានអង់គ្លេសមានអាល្លឺម៉ង់មានបែលហ្សិកអេស្ប៉ាញជាដើមដែលនៅក្នុងរំលោភអឺរ៉ុបហើយនិងអារ៉ាប់អាឡៃនិងសម្ព័ន្ធមិត្តនៅពិភពអារ៉ាប់នោះមានប្រទេសអេស៊ីបមានអារ៉ាប៊ីសាអូឌីតមានសូដានីមានកាតាមានអារ៉ាប់រួមជាដើមប៉ុន្តែក្នុងនោះ សហរដ្ឋអាមេរិកក៏មានសម្ព័ន្ធមិត្តថ្មីសម្ព័ន្ធមិត្តចាស់ដែរប៉ុន្តែបែបពង្រឹងថ្មីគឺនៅតំបន់អាស៊ីខាងត្បូងមានឥណ្ឌាមានប៉ាគីស្ថានហើយនៅមជ្ឈិមបូព៌ានោះមានប្រទេសអ៊ីរ៉ាក់ជាដើមនោះក៏ត្រូវបានឲ្យចូលរួមដែរអញ្ចឹងចំណុចទី1គឺដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យនិងទាញសម្ព័ន្ធមិត្តមកវិញក្រោយពីសម្ព័ន្ធមិត្តមួយចំនួននោះហាក់ដូចជាបាត់បង់ទំនុកចិត្តលើសហរដ្ឋអាមេរិកចំណ
ានបដួចផ្ដាមឡើងនេះគឺដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនៅទូទាំងពិភពលោកនឹងឡើងវិញពីព្រោះបើតាមអង្គការអន្តររដ្ឋាភិបាលឈ្មោះ International Idea ដែលមានមូលដ្ឋាននៅទីក្រុង Stockholm ប្រទេសស៊ុយអែតបានលើកឡើងថានៅពេលបច្ចុប្បន្ននេះពិភពលោកហាក់ដូចជាបែកជា3ក្រុមមិនមែន2ក្រុមទេ3ក្រុមក្រុមទី1លទ្ធិប្រជាធិបតេយ្យក្រុមទី2កុម្មុយនីសហើយក្រុមទី3នឹងនៅកដាលនៅឈរកដាលមិនលទ្ធិកុម្មុយនីសក៏មិនលទ្ធិប្រជាធិបតេយ្យទេគឺនៅឈរកដាលហើយការឆ្លងរាលដាលវីរុស COVID-19 ក៏ធ្វើឲ្យប្រទេសមួយចំនួននឹងកំពុងតែប្រើលទ្ធិកុម្មុយនីសក្នុងការដោះស្រាយបញ្ហានៅក្នុងប្រទេសរបស់ខ្លួនដែរពីព្រោះ
ការឆ្លងរាលដាលវីរុស COVID-19 ធ្វើឲ្យប្រជាពលរដ្ឋមិនពេញចិត្តនឹងធ្វើបាតកម្មជាដើមអញ្ចឹងសូម្បីតែសហរដ្ឋអាមេរិកខ្លួនឯងនឹងក៏បង្ក្រាបទៅលើក្រុមបាតកោខណៈដែលក្រុមបាតកោដើរធ្វើបាតកម្មតាមបែបលទ្ធិជាតិបតៃនិងដោយសន្តិភាពនៅលោកខាងលិចវាអញ្ចឹងដែរនៅសហភាពអឺរ៉ុបក៏មានរដ្ឋក្រមអាជ្ញាធរនឹងបង្ក្រាបទៅលើក្រុមបាតកោដែរអញ្ចឹងសរុបមកវិញគោលដៅរបស់សហរដ្ឋអាមេរិកគឺដើម្បីស្ដារលទ្ធិវិជាធិបតេយ្យឡើងវិញនៅលើពិភពលោកខណៈដែលលទ្ធិនេះបានធ្លាក់ចុះទ្រុឌទ្រោមខ្លាំងមែនទែនក្នុងរយៈពេលកន្លះទសវត្សចុងក្រោយហ្នឹងបាទសម្រាប់បណ្ដាប្រទេសដែលមិនត្រូវបានអញ្ជើញឬក៏យើងអាចហៅថាប្រទេសដែលមិនស្ថិតនៅក្នុងបញ្ជីឈ្មោះដែលអាមេរិកនឹងត្រូវអញ្ជើញនោះតើប្រទេសទាំងនោះបានបង្ហាញនូវប្រតិកម្មយ៉ាងម៉េចខ្លះទេដូចជាចិនអីជាដើមអត់ហៅចិនទេប៉ុន្តែគ្រូនឹងហៅកោះតៃវ៉ាន់ទៅវិញបាទបាទតាមពិតប្រតិកម្មនឹងប្រតិកម្មខ្លាំងជាងនឹងខ្លាំងជាងគេនឹងគឺទួរគីតាមពិតប្រទេសដែលមិនចូលរួមហើយគេកត់សម្គាល់នោះគឺប្រទេសចិនប្រទេសរុស្ស៊ីនិងប្រទេសទួរគីប្រទេសទួរគីនឹងតាមពិតជាសម្ព័ន្ធមិត្តនៅក្នុងអង្គការ NATO គឺសន្ធិអង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើង North Atlantic Treaty Organization គឺអង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើងគេហៅកាត់ថា NATO នោះហើយទួរគីក្នុងជាប្រទេសមួយជាសមាជិកអង្គការ NATO ជាមួយសហរដ្ឋអាមេរិកជាមួយនឹងសម្ព័ន្ធមិត្តអឺរ៉ុបបារាំងអង់គ្លេសអីនឹងដែរប៉ុន្តែសហរដ្ឋអាមេរិកបែរជាមិនអញ្ជើញខាងប្រទេសទួរគីវិញអញ្ចឹងហើយបានជារដ្ឋមន្ត្រីការបរទេសរបស់ប្រទេសទួរគីលោកមែវលូតកាវូសូក្លូបានបញ្ជាក់ការពិតសម្ញថាសហរដ្ឋអាមេរិកនឹងកំពុងតែច្រានមិត្តចាស់ចោលឲ្យឆ្ងាយពីព្រោះប្រទេសទួរគីនេះគឺជាអ្នកជួយជ្រោមជ្រែងសហរដ្ឋអាមេរិកខ្លាំងណាស់កាលពីឆ្នាំ1962គឺក្នុងទសវត្ស60ហ្នឹងប្រទេសទួរគីនេះជាមូលដ្ឋានដាក់មីស៊ីលរបស់សហរដ្ឋអាមេរិកជាមូលដ្ឋានពង្រឹងសមត្ថភាពកងទ័ពអាមេរិកដើម្បីទប់ទល់ជាមួយនឹងឥទ្ធិពលកងទ័ពអតីតសហភាពសូវៀតនៅតំបន់អឺរ៉ុបផងនៅតំបន់មជ្ឈមបូព៌ាផងប៉ុន្តែដល់ពេលនេះសហរដ្ឋអាមេរិកបែរជាបោះចោលប្រទេសទួរគីមិនអញ្ជើញឲ្យចូលរួមប្រជុំចំនួនកំពូលដែលមានប្រទេសចូលរួមរហូតដល់ទៅ110ប្រទេសនេះជាការលើកឡើងរបស់លោកមែវលូតកាវូសូក្លូរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសទួរគីចំណែកចិនក៏មានប្រតិកម្មដូចគ្នាដែរចិនមានប្រតិកម្មនៅត្រង់សហរដ្ឋអាមេរិកមិនអញ្ជើញចិនឲ្យចូលរួមទេប៉ុន្តែសហរដ្ឋអាមេរិកបែរជាអញ្ជើញតំណាងកោះតៃវ៉ាន់ឲ្យទៅចូលរួមប្រជុំនៅចំនួនចន្លោះពីថ្ងៃទី9ដល់ថ្ងៃទី10ខែធ្នូខាងមុខនេះទៅវិញអញ្ចឹងអ្នកនាំពាក្យក្រសួងការបរទេសរបស់ប្រទេសចិនលោកចៅលីជៀនបានបង្ហាញប្រតិកម្មនិងព្រមានថាសហរដ្ឋអាមេរិកនឹងកំពុងតែបង្ករឿងកំពុងតែធ្វើសកម្មភាពញុះញង់ឲ្យមានការបែកបាក់នៅក្នុងប្រទេសចិននិងលូកលាន់ក្នុងកិច្ចការផ្ទៃក្នុងរបស់ប្រទេសចិនពីព្រោះនៅពេលថ្មីៗនេះសហរដ្ឋអាមេរិកមិនត្រឹមតែលក់គ្រឿងសព្វាវុធទៅឲ្យតៃវ៉ាន់មិនត្រឹមតែបញ្ជូនកងកម្លាំងយោធារបស់ខ្លួនឲ្យទៅបង្វឹកកងទ័ពរបស់កោះតៃវ៉ាន់ក្នុងគោលដៅប្រឆាំងជាមួយចិនទេសហរដ្ឋអាមេរិកនឹងក៏អញ្ជើញឲ្យកោះតៃវ៉ាន់និងដាក់បញ្ចូលកោះតៃវ៉ាន់នៅក្នុងស្ថាប័នអន្តរជាតិផ្សេងៗក៏ដូចជាញុះញង់លើកទឹកចិត្តឲ្យកោះតៃវ៉ាន់នឹងទៅផ្សារភ្ជាប់ទំនាក់ទំនងជាមួយនឹងប្រទេសផ្សេងៗដែលជាសម្ព័ន្ធមិត្តរបស់ប្រទេសចិនអញ្ចឹងលោកចៅលីជៀនបានបញ្ជាក់ថាប្រទេសចិននឹងឆ្លើយតបទៅលើសហរដ្ឋអាមេរិកវិញតាមសមរម្យបំផុតនៅពេលខាងមុខប្រសិនបើសហរដ្ឋអាមេរិកនៅតែព្យាយាមជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងដោយជាអញ្ជើញកោះតៃវ៉ាន់មិនអញ្ជើញចិនឲ្យទៅចូលរួមក្នុងជំនួបប្រជុំលើកដំបូងនៅថ្ងៃទី29ដល់ថ្ងៃទី10ខែធ្នូខាងមុខនេះបាទបាទសូមអរគុណលោកសរិមយើងបន្តតាមដានបន្តទៀតអំពីកិច្ចប្រជុំកំពូលដែលសហរដ្ឋអាមេរិកគ្រោងនឹងរៀបចំឡើងនៅអំឡុងខែធ្នូខាងមុខនេះហើយថាតើនឹងមានរឿងអីកើតឡើងខ្លះជុំវិញបញ្ហានេះយើងបន្តតាមដានអរគុណជម្រាបលាបាទអរគុណបាទបាទ